ឃើញ motor យើងផ្ដាំវិលហើយហើយយើងបលែងបន្តិចមក Wow OK មកមកឥឡូវយើងចាប់ដើមតម្លើងទូកទាំងអស់គ្នាហើយខ្ញុំឲ្យបងអូនខ្ញុំមកជួយអញ្ចឹងនេះគឺស្លាបទូកយើងមានស្លាប2ស្លាប3តែស្លាប2ភាគច្រើនគេថាវាវិលលឿនជាងអាស្លាប3អញ្ចឹងហ៎បងហើយនេះគឺកលេកាច់ហើយកលេនេះវាមានតាមរុនដាក់ថ្មដៃជាដែរនេះ receiver ដៃជាអា Pay Hot RC 6 channel ណា ឆ្នាំទី channel ទី2ហើយពណ៌លឿងនៅខាងមុខហ៎បង 2អូឆ្នាំទី1 ថ្មមកលឺទៅទៅទៅ បាញ់សិន តចុចប៊ូតុងបាញ់ហង ចុចជាប់គឺផ្លែចុចបាញ់ចុចបាញ់ជាប់ជាប់ទៅលេខភ្លឺហើយ ដែលញាក់ OK យើងទាញទៅលើដើម្បីការពារកុំឲ្យធ្វើវិលវិញយើងដោត ឲ្យវាស្មើសូន្យសិន ហ្នឹងហើយទៅលើវាសូន្យទៅពេលមកក្រុមនោះវាកម្លាំងវាពេញ OK ពេញ motor ហ្នឹងគឺដៃស្គាល់ទៅលើហើយដោតថ្មមកពេញ motor យើង5វិលហើយហើយយើងបលែងបន្តិចមក វ៉ាវអានេះ2200 kV ពេលទាញអត់ទៅវាឈប់ហើយ ហើយពេលយើងដកវិញយើងដកថ្ម អូតែលឿនអាចធ្វើទុកប៉ុណ្ណឹងបានអញ្ចឹងណាហើយនេះជាកូដវាកូដវានេះ ណា servo servo កាន់ យើងមក servo ជា កាច់កូដ អេអេ bro ហ្នឹងហើយនេះហើយជាកូដទូកមានពីរប្រភេទនេះជ័រជ័រនេះយើងដាក់ជាមួយអា servo នេះហើយយើងមានដេកលូសដេកលូសមកយើងចាប់ពីនេះទៅនេះវាទាញគ្នាអញ្ចឹងណាដល់ពេលអានេះងាកវាទាញអានេះទៅហើយទាញទៅជាកូដអញ្ចឹងបត់ឆ្វេងស្ដាំដែរដូចកូដយើងមែនតើអញ្ចឹងណាពីនុកដែកដេរ៉ាលីញោមណាកូដនេះយើងនេះដែរយើងតជាមួយលូសដែរនេះអានេះចាប់មួយទូទូករបស់យើងអញ្ចឹងណាពេលងាកទៅវាងាកចេះអាកុំព្យូទ័រ servo វាទាញអញ្ចឹងណា ចា ហើយអាចកូដនេះវាមានកន្លែងពិសេសត្រង់តែមានប្រហោងនេះដើម្បីឲ្យទឹកចូលពេលដែលយើងជីទៅអាទឹកចូលតាមប្រហោងនេះវាចេញតាមទុយោនេះហើយយើងដាក់អាទុយោទុនមកយកទុយោដាក់ទៅលើម៉ូទ័រយើងស្អំម៉ូទ័រយើងអញ្ចឹងណា ចឹងបងបងអា page ឈុតនេះគឺដៃវិជា Hot RC 6 channel ហ្នឹងវាធូរថ្លៃជាងអា page Microsoft នេះហើយតោះមកយើងប្រើ ESC អា30 ampere ធម្មតានឹងបានតែបើបងបងចង់បានអាគ្រឿងដែលវាធន់ជាងហ្នឹងឬក៏តម្លៃវាខ្ពស់ជាងហ្នឹងគឺយើងមានចឹងណាយើងអាចធ្វើទុករៀងធំជាងហ្នឹងដែរហើយម៉ូទ័រនេះក៏ខ្ញុំមានអាធំជាងហ្នឹងដែរតែបើសិនជាយើងប្រើលេងទុកមកល្មមយើងអាចប្រើហ្នឹងតែបើបងចង់បានលឿនជាងហ្នឹងខ្លាំងជាងហ្នឹងទៀតក៏មានអាធំជាងហ្នឹងដែរ។